กระท่อมแพทย์อะกระท่อมแพทย์អឡហៃហៃ168សំជម្រាបសួរមានអ្វីឲ្យពួកយើងជួយដែរជួយផងនៅនេះមានមនុស្សស្លាប់សម្រួលអារម្មណ៍សិនបងសម្រួលអារម្មណ៍ការដួលសន្លប់គឺជារឿងធម្មតាទេដែលសត្វតែឥឡូវវាអាកាសធាតុហៀងក្តៅចឹងណាបងចាជាដំបូងបងត្រូវដកដង្ហើមចេញដកដង្ហើមចូលឲ្យវែងវែងចាចឹងបងសូមចូលរួមសហការជាមួយនឹងខាងបងបន្តិចណាចាតើបងអាចដឹងបានទេថាជឿនរងគ្រោះប្រុសឬមួយក៏ស្រីដែរគាត់ស្រីបងអូស្រីអូគាត់មានឈ្មោះអ្វីដែរគាត់ឈ្មោះកធំថេតតែគាត់ស្លៀកសម្លៀកបំពាក់អ្វីដែររ៉ូបបងពាក់រ៉ូបឲ្យមានអាវក្រៅពីលើតែរ៉ូបមានពណ៌អ្វីដែរបងពាក់ពណ៌ក្រហមហើយនឹងពណ៌សបងសួរទៅតែបងអាចប្រាប់បានអត់ថារ៉ូបរបស់គាត់តែងដាច់ឬមួយក៏បងរំលោះខ្ញុំមិនដឹងបងពួកយើងត្រូវតែដឹងព័ត៌មានទាំងអស់នេះបងចាតើអឹតដែលគាត់បានដួលសន្លប់ហ្នឹងគឺជាប្រភេទអ្វីដែរជាប្រភេទព្រំឬមួយក៏អឹតឬមួយក៏ថ្មឬមួយក៏ដែកដែរបងអត់ដឹងទេបងខ្ញុំមិនដែលធ្វើអឹតទេតើខ្ញុំអាចដឹងបានទេថាគាត់មានសង្សារនៅនៅបងអត់តន់មានទេនៅទេបងអើយចុះស្បែកជើងគាត់ស្បែកជើងគាត់ពាក់លេខប៉ុន្មានដែរពាក់39 39ដូចខ្ញុំដែរឥឡូវមកចង់សួរគេទៀតអូនឹងឯងបងតើគាត់មានបានរៀនធ្នាក់សំដែងអីដែរឬទេក្លោគាត់សំដែងចង់បានចំណាប់អារម្មណ៍ឬមួយក៏ប្រែងអីចឹងណាបងបងអាចសាក់មើលនៅក្នុងបន្ទប់នឹងបានទេថាមានកាមេរ៉ានៅជ្រុងណាអត់ក្លោគាត់ប្រែងបងអីចឹងណាមានមួយបងអូមានមួយចាបងអើយបាច់ណាខ្ញុំធ្វើខ្លួនឯងក៏បានអូនឯងបងតាមកបាត់បាត់ឆ្លើយម៉ែណាអ៊ីអកាសធាតុក្រៅចឹងណាតើកូកាកូឡាបានអាចជួយបាននៅតែគ្នាចន្ទថ្ងៃទី10ខែឧសភាឆ្នាំ2024នេះពួកយើងទាំងពីរនាក់នឹងទៅចូលរួមក្នុង event House of Refresh ដែលធ្វើឡើងនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដែលហៅកាត់ថាសាលាតិចណូចឹងសង្ឃឹមថាបានជួយដល់អ្នកទាំងអស់ទាំងអស់គ្នាណាពួកយើងនឹងទៅម៉ោង2រហូតដល់ម៉ោង6ល្ងាចចឹងសង្ឃឹមថាជួយដល់អ្នកទាំងអស់ទាំងអស់គ្នាបាយបាយ